បាទស្ដីបងប្អូនគ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការផ្លាស់ប្ដូរនៅ air filter របស់យន្ត Prus 0409ណាបាទអញ្ចឹងនៅទីនេះខ្ញុំត្រូវមានតម្រូវការផ្លាស់ប្ដូរវាគឺដោយសារតែ air filter របស់ខ្ញុំហ្នឹង air machine របស់ខ្ញុំហ្នឹងគឺវាឡើងខ្មៅដែរហើយអញ្ចឹងខ្ញុំគិតថាវាដល់ពេលដែលត្រូវផ្លាស់ប្ដូរហើយបាទហើយនេះជា air filter ថ្មីរបស់ខ្ញុំកំងពីថៅប៉ៅមកទេអាហ្នឹងខ្ញុំកំងពីចិនមកទេអ្នកទាំងអស់គ្នាអាចរោនៅតាមអ្នកលក់នៅស្រុកខ្មែរចឹងក៏បានមិនបញ្ហាទេគាត់ថាខ្ញុំចេះកំងពីថៅប៉ៅមកចឹងទៅក៏កំងទៅវារៀងធូរថ្លៃជាងដែរបាទនេះគឺម៉ាក Denso បាទម៉ាក Denso ណាម៉ាក brand ដែលយើងចំណាំប្រើដែរចំពោះរថយន្តយើងណាបាទនេះយើងអាចមើលនៅក្នុងគម្របទឹកស្អំនេះក៏មានម៉ាក Denso ដែរណាបាទអញ្ចឹងទីនេះខ្ញុំប្រើរបស់ម៉ាក brand ទៅគឺវាល្អសម្រាប់រជនដំណើរការជនយើងណាខុសគ្នាតម្លៃខុសគ្នាតិចតួចអីយើងប្រើម៉ាក brand គេល្អល្អទៅគឺវាធ្វើឲ្យរជនកោយើងហ្នឹងក៏វាដំណើរការបានល្អចឹងដែរណាបាទហើយអានេះគឺមានលេខមានអីសម្គាល់ច្បាស់លាស់ណាបាទអញ្ចឹងគឺ Denso Zin ណាបាទអូខេអញ្ចឹងយើងទៅមើលបងប្អូនគ្នាតើយើងផ្លាស់ប្ដូរមិនណាបាទតាមពិតទៅខ្ញុំគិតថាអ្នកនរអស់គ្នាខ្លះក៏អាចដឹងហើយវាមិនពិបាកទេក្នុងការផ្លាស់ប្ដូរ air filter machine ហ្នឹងណាបាទអញ្ចឹងទីនេះយើងគាត់ទៅទាញអាកន្លះនេះមកយើងទាញវាឡើងលើជិះមកណាបាទយើងទាញកន្លះឡើងលើជិះមកទាំងអស់មាន3កន្លះបាទហើយយើងទាញវាចុះក្រោមបែបនេះបាទហើយចំពោះកន្លះទី4នេះយើងទាញវាជិះមកណាបាទហើយបន្តមកទៀតយើងអាចបើកក្របបានហើយបាទបើកក្របមកបាទខ្ញុំថតឯមួយនឹងពិបាកតិចហ្នឹងបាទចឹងទីនេះនេះគឺ air filter របស់យើងយើងគាត់ទៅទាញវាមកបាទទាញវាចេញមកហើយ air filter អាចារ្យខ្ញុំនេះវារៀងខ្មៅដែរហើយចឹងដាក់វាដូច live សិនចឹងខ្ញុំយក air filter ថ្មីរបស់ខ្ញុំដែលបានកំងមកបាទដៃមួយបាទរៀងពិបាកតិចអូខេបាទនេះ air filter ថ្មីរបស់ខ្ញុំអ្នកនរខ្ញុំអាចមើលបានបាទគឺពណ៌វាឡើងសខ្ចីម្ដងណាចំណែកឯ air filter ចាស់ខ្ញុំរៀងពណ៌ខ្មៅបាទអញ្ចឹងខ្ញុំដកវាចេញបាទអ្នកទាំងអស់គ្នាអាចមានម៉ាស៊ីនផ្លុំខ្យល់អាចផ្លុំសម្អាតវាណាបាទសារផ្លុំសម្អាតវាទៅដើម្បីកុំឲ្យស្ទះខ្យល់ណាស្ទះដីណាបាទអញ្ចឹងទីនេះពេលយើងផ្លាស់ប្ដូរយើងត្រូវមើលនេះបាទយើងមានកតុយនេះនេះកតុយរៀងចាក់ត្រកោនកែងនេះយើងត្រូវដាក់ធ្វើម៉េចឲ្យចំនៅត្រង់កន្លែងនេះណាបាទអញ្ចឹងយើងគាត់ឲ្យយកមកដាក់ជាមកបាទហើយយើងក៏ស្កតវាឲ្យវាចូលសុបល្អទៅបាទអូខេប៉ុណ្ណេះគឺរួចរាល់ហើយបាទអញ្ចឹងយើងក៏បិទក្របមកវិញបាទអញ្ចឹងក្របយើងបាទជ្រុងពីរនេះគឺយើងដាក់ចូលទៅត្រង់ប្លោះរបស់វាណាបាទដាក់ត្រូវអូខេតទៅយើងបិទស្អាតហើយយើងទាញកន្លះនេះឡើងមកវិញមកបាទកន្លះទាំង3នេះយើងឡើងមកវិញមកបាទហើយយើងទាញកន្លះវាចុះក្រោមឲ្យលិចខ្លឹកបែបនេះណាបាទអានេះក្លាសទី4យើងគាត់ទៅរុញវាចូលមកបាទអញ្ចឹងការផ្លាស់ប្ដូរនៅ air filter machine គឺមានប៉ុណ្ណឹងបាទអញ្ចឹងយើងអាចធ្វើដល់ខ្លួនឯងបានបាទតែបើសិនអ្នកនរអគ្នាអត់មានពេលឬក៏មិនដឹងពីកំងពីណានឹងអាចទៅជាងបានណាឲ្យគេធ្វើបានតែបើសិនជាយល់ល្អអ្នកនរអគ្នាអាចធ្វើខ្លួនឯងបានបាទបើចេះកំងពីចិនទៀតគឺអាចកំងបានធូរថ្លៃណាធូរថ្លៃមិនអស់សេវាក្នុងការផ្លាស់ប្ដូរអីចឹងទៅបាទអូខេអញ្ចឹងអរគុណអ្នកនរអគ្នាចំពោះការតាមដានទស្សនាជាងនៅវីដេអូក្រោយសូមអ្នកនរអគ្នាអាចនឹងឃើញការវិធីសាស្ត្រមួយចំនួនទៀតដែលតោងនឹងការថែទាំជំនួសណាបាទអរគុណច្រើនអ្នកចូលមកក្រោយគឺជា Subscribe ទៅបានវីដេអូថ្មីៗ